ដំសុកទួយគាត់គ្រប់គ្រងបុគ្គលិកខ្លួនឯងអត់បានគាត់មកស្នើឲ្យរាជរដ្ឋាភិបាលរំសាយចោលអាមើកលុយតាមទនីគារសម្ដេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាបណ្ឌិតសុកទួយគួរតែខិតខំគ្រប់គ្រងមន្ត្រីរបស់ខ្លួនជាជាងចង់កែទម្រង់រដ្ឋាភិបាលឲ្យដើរថយក្រោយ ទឹកបរិសុទ្ធប្លូស៊ីជាប្រភពនៃជីវិតទឹកបរិសុទ្ធប្លូស៊ីជាប្រភេទទឹកធម្មជាតិសុទ្ធ100%ពិសាទឹកបរិសុទ្ធប្លូស៊ីមានអត្ថប្រយោជន៍ដល់សុខភាពរាងកាយរបស់លោកអ្នកសូមពិសាទឹកបរិសុទ្ធប្លូស៊ីធ្វើឲ្យសុខភាពរាងកាយរបស់លោកអ្នកកាន់តែប្រសើរឡើងទឹកជាប្រភពនៃជីវិតទំនាក់ទំនងលេខទូរស័ព្ទ ករណីចង់ស្នើរាជរដ្ឋាភិបាលបើកលុយសុទ្ធឡើងវិញដោយបណ្ឌិតសុកទូចពេលនេះសម្ដេចអគ្គមហាសេនាបតីដែលជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ឆ្លើយតបថាធ្វើមិនបាននឹងប្រាប់ទៅបណ្ឌិតសុកទូចវិញថាគួរតែខិតខំគ្រប់គ្រងមន្ត្រីខ្លួនឯងវិញប្រសើរជាងចង់កែទម្រង់ឲ្យរាជរដ្ឋាភិបាលដើរថយក្រោយពិធីបើកការដ្ឋានស្ដារនិងលើកកម្រិតគុណភាពផ្លូវកម្ពុជាប្រកាសទី 30ខែធ្នូឆ្នាំ2023សម្ដេចអគ្គមហាសេនាបតីដែលជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍លើកឡើងថាសូមបញ្ជាក់ទៅកាន់មន្ត្រីរាជការថាកុំយល់ថាខ្ញុំធ្វើតាមសកទូចសម្ដេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាការបើកលុយសុទ្ធបង្កមានបញ្ហាជាច្រើននិងហួសសម័យហើយហើយប្រាប់ទៅបណ្ឌិតសកទូចថាត្រូវពង្រឹងការគ្រប់គ្រងនៅរាជបណ្ឌិតសភាវិញជាជាងចង់ឲ្យរាជរដ្ឋាភិបាល ដែលត្រឡប់ថយក្រោយវិញសម្ដេចតេជោនាយករដ្ឋមន្ត្រីបានបន្ថែមថាការបើកលុយផ្ទាល់នេះបង្កើតនៅបញ្ហាជាច្រើនណាស់គ្រាន់តែយើងបើកលុយតាមធនាគារយើងបានបណ្ដេញមន្ត្រីខ្មោចជាង3ម៉ឺននាក់សម្ដេចសង្ឃឹមថាលោកសុកទូចពិចារណាបញ្ហានេះឡើងវិញទឹកបរិសុទ្ធប្លូស៊ីជាប្រភពនៃជីវិតទឹកបរិសុទ្ធប្លូស៊ីជាប្រភេទទឹកធម្មជាតិសុទ្ធ 100% ពិសាទឹកបរិសុទ្ធប្លូស៊ីមានអត្ថប្រយោជន៍ដល់សុខភាពរាងកាយរបស់លោកអ្នកសូមពិសាទឹកបរិសុទ្ធប្លូស៊ីធ្វើឲ្យសុខភាពរាងកាយរបស់លោកអ្នកកាន់តែប្រសើរឡើងទឹកជាប្រភពនៃជីវិតទំនាក់ទំនងលេខទូរស័ព្ទ